ហើយបងប្អូនទាំងអស់គ្នាយើងបន្តមកលេខ4របស់យើងគឺ1 2 3គេដាក់ចំណោទឲ្យយើងកណនាដល់ពេលលេខ4គេដាក់ប្រមាណវិធីឲ្យយើងបង្កើតជាល្បះលេខវិញល្បះលេខកូនចង់សរសេរពាក្យពេចន៍មិនក៏ដោយឲ្យតែតាក់ទងជាមួយនឹងល្បះលេខដែលគេឲ្យហើយតាក់ទងជាមួយនឹងប្រមាណវិធីដែលគេឲ្យដូចជាកគេដាក់ថា456ចែកនឹង37អញ្ចឹងតោះចាប់ផ្ដើមតែងចំណោទទាំងអស់គ្នាអ្នកគ្រូគិតថាចំពោះកនេះអ្នកគ្រូដាក់ថាវត្ត័យមានស្ករគ្រាប់456គ្រាប់គាត់ចែកឲ្យមិត្តភក្តិគាត់មិត្តភក្តិ37នាក់អញ្ចឹងដូចអ្នកគ្រូធ្លាប់ប្រាប់អញ្ចឹងដើម្បីរកតាក់ទងមួយនឹងប្រមាណវិធីចែកគុណ37នាក់ហើយយើងអត់ដឹងថាមកទេអត់ដឹងថាម្នាក់បានប៉ុន្មានទេអញ្ចឹងបើសិនជាប្រាប់ចំនួនមិត្តភក្តិសរុប37តែសួររកមួយវិញអានឹងតាក់ទងមួយប្រមាណវិធីចែកអញ្ចឹងយើងអាចប្រើពាក្យថាតើម្នាក់ហ្នឹងសំដៅទៅលើមិត្តភក្តិរបស់គាត់ហ្នឹងតើម្នាក់ទទួលបានប្រមាណគ្រាប់អញ្ចឹងវាតាក់ទងមួយប្រមាណវិធីចែកតែម្ដងបានប៉ុន្មានគ្រាប់អូខេចប់ចូលដល់លំហាត់ខ8951ចែកនឹង245អញ្ចឹងកូនសាក់ចែកមើលបើអ្នកគ្រូគិតថាចេះវិញអ្នកគ្រូកាត់ចំណត់តាក់ទងជាមួយនឹងចម្ងាយម្ដងពីសាលារៀនខ្ញុំទៅផ្ទះពូរបស់ខ្ញុំមានចម្ងាយ8951គីឡូម៉ែត្រឪពុករបស់ខ្ញុំធ្វើដំណើរ245គីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងអញ្ចឹងធ្វើម៉េចតាក់ទងមកវិធីចែកយើងដាក់ថាតើចម្ងាយផ្លូវពីសាលារៀនខ្ញុំទៅផ្ទះអ៊ំទៅផ្ទះពូតើប្រើពេលប៉ុន្មានម៉ោងចា៎តើចម្ងាយផ្លូវពីសាលារៀនទៅផ្ទះអ៊ំត្រូវប្រើរយៈពេលប្រមាណម៉ោងទើបទៅដល់ដោយសារចម្ងាយផ្លូវរបស់អ៊ំប៉ុណ្ណេះអញ្ចឹងណាកូនចា៎អញ្ចឹងចូលដល់ការបង្កើតចំណោទខ្ទង់កែវខ្ទង់កែវមានលេខ6423ចែកនឹង547អញ្ចឹងអ្នកគ្រូបង្កើតថារោងកិនស្រូវមួយកន្លែងកិនមួយដងបានអង្ករ547គីឡូក្រាមហើយត្រូវកិនស្រូវ6423គីឡូក្រាមសំណួរសួរថាតើត្រូវ
កិនស្រូវប៉ុន្មានដងទើបអស់ចាអញ្ចឹងឲ្យតាក់ទងមកវិធីចែក